នេះប្រូម៉ាប់ថ្ងៃហ្នឹងផុស live អត់? អត់ទេ។ អត់ទេ។ តិចអស់ហើយ។ តិចអស់អូយ Labubu នេះបងប្អូន Labubu ខ្ទេច។ គេក៏មុន។ អូចូលមុនខ្ទេចអស់ហើយណា។ បាក់ជើងបាក់អីអស់ហើយ។ ជើងបាត់ជើងបាត់ហើយណា Labubu បាក់ជើងនៅតិចនេះជាខ្ទេចដែរណាចូលហើយណាមិនខ្លាយគេទៀតតែត្រូវការណា។ នេះអានេះ រៀបចោលបាក់ដែរនឹងខ្លាយគេខ្លាញ់ខ្មុំអូខ្ទេចអស់ហើយណាឆ្អឹងឡើងរួមចូលគ្នាអស់ណាខ្លាញ់ខ្មុំនេះរួមនេះបងប្អូន។ ថ្ងៃនេះលល្អ ហើយនៅខ្មុំ។ ថ្ងៃនេះល្អចេះ។ អូអន្ត្រីនេះល្អចាស់ តិច។ អត់ណៃទេអូលបអស់ហើយណាគេទៅកសបចៃហ្នឹងណាខ្លាញ់ខ្ទេចអស់ណាលពកលវ៉ាខ្ទេចអស់អន្ត្រីយើងធ្វើខ្លាញ់ថ្មីទៀតទេប្រូម៉ាប់ខ្លាញ់ទៅខ្លាញ់ទេខ្លាញ់ហ្នឹងណាគេបានប្រហោះទេប្រូម៉ាប់អើខ្ទេចអស់ហើយណា។ បាទ។ តបិទថោប ធ្វើ ត់អី ថ្មី។ ធ្វើថ្មីទៀតនេះមើលលបហាច់អស់ហើយណាអូលហាច់ទឹកទីអស់ហើយណាមានហោះណានេះខ្លាញ់នេះខុសអីគេដែរយកមកណាខ្លាញ់ទីទុយមក។ អឺខ្លាញ់មៀម។ ខ្លាញ់មានដាក់តិចមើលខ្លាញ់ខូចអីគេខ្លាញ់ហ្នឹង? ខុយខុយតិច។ ខូចតិចទៀតអូដែលខូចទាំងអស់ខ្លាញ់។ ខ្លាញ់ខូចទាំងអស់តែអត់តខ្លាញ់អន្ត្រី។ អូហូចធ្វើខ្លាញ់ប្លែកទៀតអត់លើថាធ្វើខ្លាញ់ប្លែកពី3ទៀតហ៎? បាទ។ ណាឆ្អឹងបង្ហាញឆ្អឹងទីមើលឆ្អឹងនៅណា? ចាំមកខូច ណាចាំមកតាមឆ្អឹងនៅណានេះ? នេះអានេះ។ អូណាឆ្អឹងគេទិញមកណាចូលមកខ្លាញ់ធ្វើខ្លាញ់គេខ្លះទិញឆ្អឹងច្រើនជាងណា។ អឺខ្លាញ់ខ្លាញ់ធ្វើខ្លាញ់ឲ្យពួកកែ។ ធ្វើខ្លាញ់ប្លែកប្លែកដូចពួកនោះណា។ បាទ។ អូណាអានេះខ្លាញ់នេះប្រហែលខ្លាញ់នេះខូចចង់អស់បងប្អូនអើយឥឡូវប្រូម៉ាប់ទិញអាស័យថ្មីមកចាប់ដើមធ្វើខ្លាញ់ថ្មីទៀតបងប្អូនចាំមើលប្រូម៉ាប់មានអីប្លែកទៀតឲ្យបងប្អូនមើលមើលមានខ្លាញ់គេខ្លះណានេះខ្លាញ់យន្តហោះខ្លាញ់ Labubu និយាយទៅសើតិចតិចអស់នេះមិនតាន់បិទថងបិទអីទេណាខ្លាញ់ខ្មុំណាតិចអស់ហើយបងលេងស្អាតលេងអស់ហើយនៅអន្ត្រីអន្ត្រីក៏នេះដែរលបកក្បាលបាត់ទេណានិយាយទៅខ្លាញ់យើងដល់ពេលទុកចោលយូរខានប្រហោះខូចណោះ។ ខ្លាញ់អន្ត្រី។ អឺយន្តហោះយ៉ាប់ជាងគេយន្តហោះអារបត់តិចទីអស់យន្តហោះបាត់ទៅហើយតាណា។ ហោបាត់ទៅហៅមួយបងឯង។ បាត់ទៅហើយមួយប្រឈមហ៎។ បាត់នៅ ធ្វើជាមើលបលអត់ចាំចូលបែបនេះហោះបែបនេះបលអត់ចាំខ្យល់បែបនេះបែបនេះបានខ្យល់នេះនេះទៅហើយបងប្អូនបាត់មួយបាត់ទៅហើយមួយហើយដល់ពេលអញ្ចឹងហោះអញ្ចឹងវាមិនខុសចែកទេបាត់ទៅហើយមួយអូចាប់មែនតើប្រហោះខ្លាយតក់តិចណា។ ខ្លាញ់នឹងទាំងអស់ធ្វើ4យប់4ថ្ងៃ។ 4យប់4ថ្ងៃអូណាអូណាបើចង់ទស្សនាខ្លាញ់ប្លែកប្លែកទៀតចាំភ្លេចតាមដានប្រូម៉ាត់ទាំងអស់គ្នាណា។ បាទ។ យេ bye bye មួយមើល។ Bye bye. Bye bye. ធ្វើ ចាប់របររបោ។ អឺចាប់ដេបរបោបងនៅខ្លាញ់ឥឡូវចប់តែប៉ុណ្្នឹងហើយពួកលហើយអស់ហើយយកបានយកទៅបោះទេនៅកែខ្លាញ់ខ្ញុំមើលវីដេអូកែខ្លាញ់ទៀត។